សួស្តីកូនកូនទាំងអស់គ្នាតាកូនកូនទាំងអស់គ្នាសុខសប្បាយជាទេអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាសុខសប្បាយហើយនឹងមានសុខភាពល្អទាំងអស់គ្នាផងដែរចំណែកឯអ្នកគ្រូអ្នកគ្រូសុខសប្បាយហើយនឹងមានសុខភាពជាធម្មតានោះទេចាតាកូនកូនទាំងអស់គ្នាមកលឿនសម្បត្តិដែរឬនៅមុនពេលចូលរៀនជាមួយអ្នកគ្រូថ្ងៃនេះសូមកូនកូនទាំងអស់គ្នាលឿនសម្បត្តិដែរបានស្អាតជាប្រចាំដើម្បីការពារខ្លួនយើងពីជំងឺផ្សេងៗហើយកុំភ្
ជាសិភៅសិក្សាគោលគណិតវិទ្យាថ្នាក់ទី2សិភៅសរសេរខ្មៅដៃជ័រលុបបន្ទាត់ដាឈ្នួនហ្វឺតឬដីសចាដូច្នេះមុននឹងចូលទៅដល់មេរៀនថ្មីអ្នកគ្រូសូមធ្វើការកែកិច្ចការចាស់ដែលអ្នកគ្រូបានដាក់ឲ្យកូនការពីថ្ងៃមុនដូច្នេះសូមកូនៗទាំងអស់គ្នាបើសិភៅកិច្ចការរបស់កូនឡើងហើយធ្វើការពីទៀងផ្ទាត់ចម្លើយជំនួសអ្នកគ្រូទាំងអស់គ្នា ចា៎នេះគឺជាកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនចូលវងអក្សរកខដែលបញ្ជាក់ក្រដាសប្រាក់ខាងក្រោមចា៎ខាងនេះគឺអ្នកគ្រូឲ្យកូនទាំងអស់គ្នាស្វែងរកក្រដាសប្រាក់ 500 រៀលណាចា៎ឥឡូវអ្នកគ្រូដាក់ 500 រៀលនៅពីខាងលើដើម្បីឲ្យងាយស្រួលចា៎ចំណែកខាងនេះគឺអ្នកគ្រូឲ្យកូនទាំងអស់គ្នាស្វែងរកក្រដាសប្រាក់ 1000 រៀលណាចា៎ដល់យើងគូវងជុំវិញអក្សរកឬអក្សរខប្រសិនបើកជាក្រដាសប្រាក់ 500 រៀលគឺយើងគូរង្វង់ជុំវិញអក្សរកតែប្រសិនបើខាងនេះគឺជាក្រដាសប្រាក់500រៀលគឺយើងគូរង្វង់ជុំវិញអក្សរអក្សរខណាតោះឥឡូវកូនមើលចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវចាពី3ចាចម្លើយត្រឹមត្រូវគឺចម្លើយខចាគឺនេះគឺជាក្រដាសប្រាក់500រៀលណាចាចុះនេះក្រដាសប្រាក់ប្រមាណដែរកូនចានេះគឺជាក្រដាសប្រាក់ 200 រៀលចាតោះឥឡូវយើងស្វែងរកក្រដាសប្រាក់1000រៀលនៅជួរខាងនេះវិញចាឥឡូវយើងមើលចម្លើយជាមួយគ្នាតើអក្សរកឬអក្សរខដែលជាចម្លើយត្រឹមត្រូវពី3ចាចម្លើយកគឺជាក្រដាសប្រាក់1000រៀលណានេះគឺជាក្រដាសប្រាក់1000រៀលចាចុះខាងក្រោមនេះជាក្រដាសប្រាក់អ្វីដែរកូនចានេះគឺជាក្រដាសប្រាក់ 100 រៀលចា100រៀលដូច្នេះចម្លើយទី1គឺចម្លើយត្រឹមត្រូវគឺចម្លើយខចំណែកទី2គឺចម្លើយកណា1000រៀលនៅរូបកហើយចម្លើយនេះខនេះគឺ500រៀលចាយ៉ាងម៉េចដែរកូនៗទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនៗទាំងអស់គ្នាធ្វើបានត្រឹមត្រូវទាំងអស់គ្នាផងដែរចាតោះឥឡូវអ្នកគ្រូសូមសួរកូនទាំងអស់គ្នាបន្តិចណា តើកាលពីម្សិលមិញអ្នកគ្រូបានបង្រៀនមេរៀនអ្វីទៅកាន់កូនៗទាំងអស់គ្នាចាកាលពីម្សិលមិញគឺអ្នកគ្រូបានបង្រៀនមេរៀនទី 13 រូបិយវត្ថុចំណងជើងរងក្រដាសប្រាក់រៀលណាចាតើអ្នកគ្រូបានលើកយកក្រដាសប្រាក់អ្វីខ្លះមកបង្ហាញដល់កូនៗទាំងអស់គ្នាចាកូនទាំងអស់គ្នាមានចាំទេថាតើម្សិលមិញអ្នកគ្រូបានលើកយកក្រដាសប្រាក់ ប្រភេទអ្វីខ្លះមកបង្ហាញដល់កូនៗទាំងអស់គ្នាចាតើឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាចាសូមមិញអ្នកគ្រូបានលើកយកក្រដាសប្រាក់ 100 រៀលចាក្រដាសប្រាក់ 500 រៀលក្រដាសប្រាក់ 200 រៀលហើយនិងក្រដាសប្រាក់ 1000 រៀលលើកមកបង្ហាញដល់កូនៗទាំងអស់គ្នាណាចាហើយអ្នកគ្រូជឿជាក់ថាក្រដាសប្រាក់ទាំងអស់នេះកូនៗទាំងអស់គ្នាសុទ្ធតែធ្លាប់បានចាយនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់កូនទាំងអស់គ្នា រួចរាល់អស់ហើយណាចាតើឥឡូវកូនអានជាមួយអ្នកគ្រូបន្តិច100រៀល200រៀល500រៀល1000រៀលចាអរគុណដល់កូនៗដែលបានចូលរួមអានជាមួយនឹងអ្នកគ្រូតើឥឡូវអ្នកគ្រូមានរូបភាពមួយមកបង្ហាញដល់កូនៗទាំងអស់គ្នាចានេះគឺជាដារានៅកូនណា ចាហើយតារាគឺគាត់មានប្រាក់នៅក្នុងដៃរបស់គាត់ចំនួន100រៀល2សន្លឹកចាម៉ាក់របស់តារាបានឲ្យប្រាក់ទៅតារាចំនួន200រៀលចាដែលមានក្រដាសប្រាក់100 100ចំនួន2សន្លឹកប៉ុន្តែតារាគាត់មិនចង់បានក្រដាសប្រាក់100រៀលចំនួន2សន្លឹកទេពីព្រោះគាត់ពិបាកនៅក្នុងការទុកដាក់ឬក៏កាន់ចាដូច្នេះតារាគាត់ចង់បានក្រដាសប្រាក់200រៀលវិញ
ចាតើតារាគាត់ត្រូវធ្វើយ៉ាងដូចម្ដេចទៅបានក្រដាសប្រាក់200រៀលនេះចាតារាអត់ចង់បានក្រដាសប្រាក់100រៀលពីសញ្ញាទេតារាចង់បានក្រដាសប្រាក់200រៀលនេះវិញព្រោះវាងាយស្រួលក្នុងការទុកដាក់ក្នុងកាន់ណាព្រោះវាមានតែមួយបើចង់បានក្រដាសប្រាក់200រៀលនេះវិញតើតារាត្រូវធ្វើដូចម្ដេចដែរចាគឺតារាគាត់ត្រូវធ្វើការបដូរប្រាក់ណាកូនណាចាបើចង់បានក្រដាសប្រាក់200នេះតារាគាត់ត្រូវតែបដូរប្រាក់ចាបដូរពី100ពីសញ្ញាទៅជាក្រដាសប្រាក់200វិញណាចាដូច្នេះតារាត្រូវតែបដូរប្រាក់ចាដូច្នេះថ្ងៃនេះអ្នកគ្រូសូមលើកយកមេរៀនទី13រូបិយវត្ថុចំណងជើងរងការបដូរប្រាក់មកបង្រៀនដល់កូនកូនទាំងអស់គ្នាចាតើឥឡូវសូមកូនកូនទាំងអស់គ្នាចូលរួមអានចំណងជើងមេរៀនជាមួយអ្នកគ្រូម្ដងទៀតមេរៀនទី13រូបិយវត្ថុការបដូរប្រាក់ចាអ្នកគ្រូមានក្រដាសប្រាក់500រៀលចំនួន1សន្លឹកចាហើយអ្នកគ្រូចង់បដូរវាយកក្រដាសប្រាក់100រៀលចាតើអ្នកគ្រូអាចបដូរបានក្រដាសប្រាក់100រៀលប្រមាណសន្លឹកដែរចាឥឡូវកូនចូលរួមមើលជាមួយអ្នកគ្រូចា100 200 300 400 500ចាដូច្នេះគឺ1សន្លឹក2សន្លឹក3សន្លឹក4សន្លឹក5សន្លឹកចាអ្នកគ្រូមានក្រដាសប្រាក់500រៀល1សន្លឹកហើយអ្នកគ្រូបដូរយកក្រដាសប្រាក់100រៀលឥឡូវនេះគឺអ្នកគ្រូបដូរបានក្រដាសប្រាក់100រៀលចំនួន5សន្លឹកណាចាដូចនេះ500រៀលអាចដូរបានក្រដាសប្រាក់100រៀល5សន្លឹកចាតោះឥឡូវយើងទៅមើលរូបភាពបន្ទាប់ទៀតចា500រៀលដដែលចាតើអ្នកគ្រូអាចបដូរបានក្រដាសប្រាក់អ្វីផ្សេងទៀតតើឥឡូវកូនចូលរួមមើលជាមួយនឹងអ្នកគ្រូចាអ្នកគ្រូអាចបដូរបានក្រដាសប្រាក់200រៀលចាំមួយសន្លឹក200រៀល2សន្លឹកនិង100រៀល1សន្សន្លឹកដូចនេះ500រៀលអ្នកគ្រូអាចដូរបានក្រដាសប្រាក់200រៀល2សន្លឹកនិង100រៀល1សន្លឹកចាដូច្នេះក្រដាសប្រាក់500អ្នកគ្រូអាចដូរបានក្រដាសប្រាក់200 2សន្លឹកនិង100រៀល1សន1សន្លឹកចាឥឡូវអ្នកគ្រូមានក្រដាសប្រាក់1000រៀលចាអ្នកគ្រូមានក្រដាសប្រាក់1000រៀលតើអ្នកគ្រូនឹងធ្វើការបដូរបានក្រដាសប្រាក់អ្វីខ្លះតើឥឡូវកូនចូលរួមសង្កេតមើលជាមួយអ្នកគ្រូបន្តទៀតចាអ្នកគ្រូបដូរបានក្រដាសប្រាក់500 1សន្លឹក200រៀល1សន្លឹក200រៀល2សន្លឹកនិង100រៀល1សន្លឹកចាដូចនេះ1000រៀលអ្នកគ្រូអាចដូរបានក្រដាសប្រាក់500រៀល1សន្លឹក200រៀល2សន្លឹកនិង100រៀល1សន្លឹកចាដូច្នេះ1000រៀលនេះគឺអ្នកគ្រូអាចដូរបានក្រដាសប្រាក់500រៀលនេះ1សន្លឹកចា200រៀល2សន្លឹកហើយនិង100រៀល1សន1សន្លឹកផងដែរចានេះគឺជាការបដូរប្រាក់ណាកូនណាចាដូច្នេះការបដូរប្រាក់គឺជាការបដូរក្រដាសប្រាក់ចាដែលយើងចង់បានណាកូនណាចាឧទាហរណ៍1000អញ្ចឹងកូនចង់បានក្រដាស500អញ្ចឹងកូនអាចយកក្រដាស500មួយសន្លឹកចា200រៀលអញ្ចឹង2សន្លឹក100រៀលមួយសន្លឹកទៅគ្រប់1000រៀលរបស់កូនហើយគឺមិនបាត់ចំចំនួនទេណាចាតោះឥឡូវនេះកូនមានលំហាត់មួយចាគឺនេះគឺជាតារាងចំនួនប្រាក់ចាក់ដាប់ប្រាក់ដែលបដូរចាមានក្តាប់ប្រាក់100រៀល200រៀលហើយនឹង500រៀលតោះឥឡូវអ្នកគ្រូមានប្រាក់ចំនួន700រៀលចាបើអ្នកគ្រូមានក្តាប់ប្រាក់700រៀលចាតើអ្នកគ្រូអាចបដូរបានក្តាប់ប្រាក់អ្វីខ្លះចាឥឡូវអ្នកគ្រូចង់បដូរយកក្តាប់ប្រាក់200រៀលចាអញ្ចឹងអ្នកគ្រូអាចបដូរបានក្តាប់ប្រាក់200រៀលចំនួន1សន្លឹកហើយនឹងក្តាប់ប្រាក់500រៀល1សន្លឹកចា
200 + 1 = 200 + 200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  = 200 +
hai nâng cả đá prạ pram rồi riêng bà mang sân lạc đáy chà cứ mùi xón sân lạc chà pi rồi riêng pi sma nâng pi ní cứ sma nâng chùm nguồn pi rồi riêng ná chùm này ai mùi ní cứ sma nâng pram rồi riêng lưu chân nét pi rồi bộ pram rồi cứ sma nâng pram pi pram pi rồi chân vi sma nâng chùm nguồn tập prạ dân đào đối được môn đài ná tỏ chân lâu ní cứ trong đô vô cả đá prạ pi rồi riêng chà chắc nè khu anh ban cả đá prạ pi rồi riêng bà mang sẽ lắc chà cứ nè khu ban cả đá prạ pi rồi riêng chùm nuốn xong tốt chà nè khu anh bắt đầu ban cả đá prạ mùi rồi riêng mùi sẽ lắc hay nâng cả đá prạ bay rồi pi rồi riêng chùm nuốn bay xón phần lạc chà được ní mùi rồi riêng chà mùi rồi riêng hay nâng bột pi pi bay đón cứ pram mùi nè được chứ nè cứ vi sma nâng pram pi rồi chà tỏ ấy lâu nhạc rù chong bắt đầu viết tới chia cả đạp rạng mùi rồi chà tay mùi rồi tế ta nhạc rù ách ban cả đạp rạng mùi rồi riêng bà mà sẽ lắc chà cứ nhạc rù ách bắt đầu ban cả đạp rạng mùi rồi riêng chung nguồn pram pi xón xón lắc nè chà pram pi xón lắc cứ sma nâng pram pi rồi riêng chà nhạc rù chia tà răng này cả bắt đầu prạ chà đài miên cả đạp prạ mùi rồi riêng pi rồi riêng hay nâng pram rồi riêng chà phần sân bà dương chong phương cáp đố chà dương trâu mớ tật prạ rồi bà dương chà ủ tì hò pram pi rồi chẳng dương ai bắt đầu ban tật prạ pi rồi riêng nâng mùi sân lắc hay nâng pram rồi riêng mùi sân lắc chà phần sân bà dương dô cả đạp prạ mùi rồi riêng nu dương nâng tật tụ bán mùi rồi riêng pi sân lắc nâng pram rồi riêng mùi sân lắc chúng này ai bớt sân bớt dương trong ban ở cả đáp prạ mùi rồi riêng mùi sân lắc hai dương nâng từ tu ban cả đáp prạ pi rồi riêng bay sân sân lắc ná chà hai bớt dương trong ban cả đáp prạ mùi rồi riêng chẳng ớ nu dương nâng bán cả đáp prạ mùi rồi riêng chung nuôn pram pi sân lắc chà sân không thang không con tỏ ớ khnía ban dô lòng pi cáp đố cả đáp prạ phong đài ná tỏ lâu này không miên cái cáp tia mùi chà cái cáp tia mùi chô bớt đô prạ tam chung nuôn khnông tà ràng chà anh chẳng xong con tỏ ọc nế thư cá đồ prạ nực nóng tà ràng rồi bò dương đi ná chà đồ ở bán trăm trớ chà ta prạm buôn rồi riêng dương ai bắt đồ bằng cả đá prạ vầy khá chà xong con tỏ ọc nế cho ruống thư cái cáp tế hai phía nhà một căn nè cổ vĩnh phòng đài chà tỏ anh chẳng nè cổ xong ọc con đỏ con để bán cho ruống sắc xa cho mình nè cổ thường ngày ní xin cảm tha con tổ ọc nế nơi tay bằng to thay ra xa nà máy để liên xâm át đáy ở bàn xa thiệp ra chẳng chùm mùi xa bú ọc cò rơi chéo đầm bày cao bị khuôn dưỡng bị chùm ngực xem xến rô ca trên đầm náy tự kháng kháu xong con bẻ mạng bàn chọc lọc chia viên ca thua đầm náy tự kháng lại tìm ra chung chung đem mình một nụ chả nè cử xong ọc cốn xong chùm riêng liền.